ទស្សនិកជនជាទីមេត្រីអធិការបតីអាលម៉ង់បានអំពាវនាវឲ្យអ្នកនយោបាយអឺរ៉ុបទាំងអស់ប្រកាន់ជំហរប្រឆាំងទៅនឹងអ្នកនយោបាយស្ដាំនិយមជ្រុលមួយចំនួនដែលសឹកចិត្តលួចក្បាលនិងបំរើផលប្រយោជន៍ឲ្យបរទេសការកត់សម្គាល់បែបនេះបានធ្វើឡើងបន្ទាប់ពីមានរឿងអាស្រូវមួយបានផ្ទុះឡើងនៅក្នុងប្រទេសអូទ្រីដែលបានចោទប្រកាន់ថាអនុអធិការបតីអូទ្រីគឺបានសន្យាផ្ដល់កិច្ចសន្យាលើគម្រោងរបស់រដ្ឋជាមួយនឹងស្ត្រីម្នាក់ដែលគេជឿជាក់ថាជាក្មួយស្រីរបស់មហាសេដ្ឋីរុស្ស៊ីម្នាក់អធិការបតីអាលម៉ង់លោកស្រីអេនជេឡាមីកែលកាលពីថ្ងៃសៅរ៍ទី18ខែឧសភាកន្លងទៅបានអំពាវនាវឲ្យអ្នកនយោបាយអឺរ៉ុបទាំងអស់ប្រកាន់ជំហរប្រឆាំងនឹងអ្នកនយោបាយស្ដាំនិយមជ្រុលមួយចំនួនដែលសុខចិត្តលក់ក្បាលនិងបំរើផលប្រយោជន៍ឲ្យបរទេសការកត់សម្គាល់ខាងលើរបស់លោកស្រីមីកែលធ្វើឡើងបន្ទាប់ពីមានរឿងអាស្រូវមួយផ្ទុះឡើងនៅក្នុងប្រទេសអូទ្រីសដែលមានការចោទប្រកាន់ថាអនុអធិការបតីអូទ្រីសលោកហែនគ្រីស្ទៀនស្ត្រាច់បានសន្យាផ្ដល់កិច្ចសន្យាលើគម្រោងនានារបស់រដ្ឋជាមួយស្ត្រីម្នាក់ដែលគេជឿជាក់ថាជាក្មួយស្រីរបស់មហាសេដ្ឋីរុស្ស៊ីម្នាក់ជាថ្នូរនឹងការទទួលបានជំនួយពីទីក្រុងមូស្គូដើម្បីទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតនៅពេលខាងមុខជុំវិញរឿងអាស្រូវនេះដែរលោកស្រីមីកែលបានលើកឡើងនៅក្នុងសន្និសីទមួយនៅក្នុងទីក្រុងហ្សាហ្គ្រេបប្រទេសក្រូអាតកាលពីថ្ងៃទី18ខែឧសភាកន្លងទៅដូចនេះថាយើងទាំងអស់គ្នាត្រូវតែបដិញ្ញាចិត្តប្រឆាំងនឹងរាល់អ្នកនយោបាយរបស់អឺរ៉ុបទាំងឡាយណាដែលសុខចិត្តលួចក្បាលនិងបំរើផលប្រយោជន៍ឲ្យបរទេសគំនិតជាតិនិយមជ្រុលគឺជាសត្រូវរបស់អឺរ៉ុបហើយយើងត្រូវតែប្រកាសចំពោះបញ្ហានេះមុនការបោះឆ្នោតមកដល់គូបញ្ជាក់ថាកាលពីថ្ងៃសុក្រសប្តាហ៍មុនសារព័ត៌មាននៅក្នុងប្រទេសអាលម៉ង់ស៊ីដឺតជេហ្សៃតាំងនិងស្ពីជែលបានចេញផ្សាយនៅវីដេអូអាស្រូវមួយពាក់ព័ន្ធនឹងអនុធិការបដីអូទ្រីសនិងជាប្រធានគណៈបក FPO លោក Hen Christian Strach វីដេអូរបស់លោក Strach ត្រូវបានថតនៅឯផ្ទះលំហែមួយនៅតំបន់ Tesjer Ibiza ក្នុងប្រទេសអេស្ប៉ាញកាលពីរដូវក្តៅឆ្នាំ2017កន្លងទៅនៅក្នុងវីដេអូនេះបានបង្ហាញពីលោក Strach និងមន្ត្រីប៉ា FPO ម្នាក់ទៀតឈ្មោះ Johan Gordonus បានជជែកគ្នាជាមួយស្ត្រីម្នាក់ដែលគេជឿជាក់ថាជាក្មួយស្រីរបស់មហាសេដ្ឋីរុស្ស៊ីម្នាក់បន្ថែមពីលើនេះក្នុងវីដេអូនោះទៀតសោតស្ត្រីដែលជាក្មួយមហាសេដ្ឋីរុស្ស៊ីរូបនេះបានប្រាប់អ្នកទាំងពីរថានាងមានគម្រោងវិនិយោគប្រាក់250លានអឺរ៉ូនៅក្នុងប្រទេសអូទ្រីសព្រមទាំងទិញភាគហ៊ុនសារព័ត៌មានអូទ្រីសដ៏ធំឈ្មោះ Kronen Zeitung ដើម្បីជួយផ្សព្វផ្សាយពីសកម្មភាពល្អៗរបស់គណៈប៉ា FPO ត្រៀមសម្រាប់ការបោះឆ្នោតនៅពេលខាងមុខប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់ការសន្យារបស់ក្មួយស្រីមហាសេដ្ឋីរុស្ស៊ីទាំងនេះត្រូវបានគេមើលឃើញថាគឺជាការដោះដូរដើម្បីទទួលបានកិច្ចសន្យាវិនិយោគនានាពីរដ្ឋាភិបាលអូទ្រីសមិនតែប៉ុណ្ណោះពួកគេក៏បានជជែកគ្នាផងដែរថាតើត្រូវធ្វើដោយម្ដេចទើបអាចបិទបាំងអំណោយខុសច្បាប់ដែលស្ត្រីរូបនេះចង់ប្រើប្រាស់ក្នុងគោលបំណងកែតម្រង់ប្រព័ន្ធសព្វសាយរដ្ឋនៅក្នុងប្រទេសអូទ្រីសតាមរយៈផែនការរបស់លូស្ត្រាច់ដល់ឡែកក្រោយពីរឿងអាស្រូវនេះផ្ទុះឡើងរដ្ឋមន្ត្រីទាំងអស់មកពីគណៈបក Freedom Party ដែលហៅកថា FPO រួមទាំងលូស្ត្រាច់បានសម្រេចចិត្តលាលែងចេញពីតំណែងទាំងអស់គ្នាហើយការលាលែងពីតំណែងជាកញ្ចប់នេះបាននាំទៅរកការដួលរលំនៃរដ្ឋាភិបាលចម្រុះរវាងគណៈបក Freedom Party និងគណៈបក Austrian People Party របស់អធិបតីបដីអូទ្រីសលោក Sebastian Kurz ដែលបានអំពាវនាវឲ្យមានការបោះឆ្នោតមុនអាណត្តិមួយនៅខែកញ្ញាខាងមុខสำ
ូមជម្រាបថានេះគ្រាន់តែជាការបិទធ្លាយវីដេអូដែលគេលួចថតបានដោយសម្ងាត់និងនិយាយត្រឹមតែការពឹងពាក់បរទេសឲ្យជួយជ្រោមជ្រែងឲ្យខ្លួនឈ្នះឆ្នោតជាថ្នូរនឹងការបើកឲ្យបរទេសនោះបោះទុនរកស៊ីនៅក្នុងស្រុកផងក៏ធ្វើឲ្យរំជើបរំជួលពេញពិភពអឺរ៉ុបយ៉ាងខ្លាំងដោយអ្នកខ្លះចាត់ទុកថាជាព្យុះកំណាចកំពុងបោកបក់លើប្រទេសអូទ្រីសនិងអឺរ៉ុបទាំងមូលប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនិងហួចចិត្តបំផុតនោះគឺនៅពេលដែលរឿងកើតនៅកម្ពុជាដោយករណីលោកកឹមសុខាប្រកាសក្តែងក្តែងថាបានខົບខិតជាមួយបរទេសដើម្បីផ្ដួលរលំរាជរដ្ឋាភិបាលស្របច្បាប់របស់កម្ពុជាបែរជាសហភាពអឺរ៉ុបខំការពារអ្នកប្រព្រឹត្តរឿងអាស្រូវហើយងាកមកដាក់កំហុសលើរដ្ឋាភិបាលដែលគ្រាន់តែចាត់វិធានការដើម្បីការពាររដ្ឋធម្មនុញ្ញនិងអធិបតេយ្យភាពជាតិខ្លួនទៅវិញលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនៅវត្ត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនៅវត្ត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង